ai khơi quạt lên mà dạy nó quạt là bốn ca nghe bông bà lần này sử dụng vai trên thì mặt chuyên đòi phần tụ xôn mà ngôn mà cho thọ riêng bà nó riêng vậy đọc bài đọc bài bà bà lê bà bà lê riêng mà bà lê riêng đây còn bà nãy bà lần này phần tụ lăng môi và khang mặt chuyên lăng phần tụ môn này bà khang mặt chuyên lăng phần tụ môn này môi môn bà lấy vị tôi ra vay trên phi mặt chuyên và to tiền đòi phần tụ môi tôi lòng sồn vị tư ta về rồi và vị chạp sự việc màn đi bà mặt chuyên nhà đi lên sự việc lo mình tên mà lên vì lo mình tên phi tư và là đi còn làm phi và đi mặt chuyên biết thằng nào không ai vậy มกรอบตีบ่าบ่าบ่าต๊อกក្រោយខ្សែបន្តិចបាទចេញមកចេញបន្តិចចេញបន្តិចនេះឋានានេះកោលឿងបាទស្មើនេះមកឋានកោខ្មៅបាទហើយសវីវាយចេញពីឋានិតមកនេះជួបឋានណាបាទមកមកឆ្វេងហើយជួបប្រាវ៉ាបាទហើយជួបប្រាវ៉ាដោយសារតែបាទហើយបាទ ឡើងបន្ទូលឡើងមួយហើយបាទពុកតែដេញតាមពីក្រោយបាទកំពុងតែដេញតាមពីក្រោយវាបាទចេញពីផលិតទៀតចូលថ្នាក់ផ្កាបាទប៉ាល់មកមកជួយមកគ្របទៀតវាយដាច់បាទដាច់ប្រះអស់ហើយដាច់ប្រះអស់ហើយលោមែនទេមកលោមែនទេសំមើសាសេមកគ្របនេះដាច់ប្រះ vay viên bà lần này sẽ được cao vai trên vì mặt chơi mình mà đong bằng vôn đặt tụ vi tôi là người lấy mặt chơi của vôn đã riêng ra và tụ vi mùi vì bị mặt chơi tới hơi tra về lo mình đây mà mặt chơi này đi bà mau thọ đi bà chơi nhà hai cây bà thọ vì mặt chơi bà cho ra bà tròn bàn mình bà mặt chơi một rồi tiên vậy mà xì sang rồi cho bà mặt chơi lên đi qua cho kia bà lại bị chăm bà đã bị đua bị qua đi bà mau anh chạy chạy ngay bà nghe đi không đau bà nghe មួយ 3 បាលានីសវិធ្វើការវាយចេញពីម៉ាប់ឆ្វេងបន្តទៀតដោយបន្ទុក 3 ទល់នឹង 1 តាចូលថ្នាក់រៀតបាទប៉ាល់ប៉ាបោកក្លោះក្តាប់មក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 
ឡាយលបុលដល់កោហើយមើលជប់លបុលដល់កោណៅហើយ
ហ្នឹងហើយអាចឌូគាត់មកបាទឥឡូវនេះសុវីធ្វើការវាយចាញ់ពីផានិតដោយបន្ទុក1ទល់នឹង4ចូលកញ្ញាម៉ាប់ឆ្វេងបាទបាទម៉ាប់ឆ្វេងទៀតបាទលាក់ដៃបាទឬក៏អត់ទេបាទដៃអត់ទេមកទៅអូដៃបាទដៃបាទដៃមករកមិញដៃបាទឃើញឆ្កាត់តែចង់ដៃបាទបាទឥឡូវនេះស្វីធ្វើការវាយចេញពីស្មាតរីកអឺបាត់ឆ្វេងបាទទៅហើយទៅចូលថ្នាក់វាបាល់វាបោកបោកបាល់ជាប់ប្រះបាល់ជាប់ប្រះខាងណាបាទឡើងបន្ទុះឡើង5ហើយបងប្អូនបាទឡើង5ហើយបាទមានអារម្មណ៍ថាទៅជិះម៉ាក់ឆ្វេងគាត់លេងអងអានេះបាទល្អ5អើយបាទបានសវិវិមកឆ្វេងបន្តទៀតដោយបន្ទុក5ទល់នឹង1ណាដល់ស្កប5 and 1អូណាល្អមែនតើបាទសវិអូប៉ាត់ប្លេបាទប៉ាត់ប្លេខ្លាចតែជាប់មើលកាមេរ៉ាបាទយើងគាត់លីគាត់តែស្ទងជាប់មើលកាមេរ៉ាបាទនេះសវិវាយចេញពីផានិតបាទផានិតកងពុលមកហើយចូលស្នាក់ផាណាបាទបាល់ដល់សវណ្ណាមកគ្របហើយនេះល្អមែនតើបាទអូបាល់អត់ដៃទេបាទអត់ដៃទេបាទមិនយកបានមើលបាទបាទបាល់ទីបាទចេញក្រៅពីទៅបាទចេញក្រៅបាទ2-5បាទទូឡើង2បាទទូឡើង2ហើយវិញបាននាំប្រទេសចូលថ្នាក់ខាងណាបាទណាអូវាយតែមីបាទល្អមែនតើបាទណាលេងតែមីមកក្រមនេះបាទជួយខ្លួនទៅវិញបាទនៅខាងវ៉ាដូរ៉ូលបាទដាក់ផានិតកាំងសវិញឲ្យវិញបាទដាក់ផានិតកាំងសវិញវិញបាទ។ ហើយ។ស្ដាំរៀបឆ្វេងដែរ។ស្វីពីម៉ាត់ឆ្វេងបាទទៅហើយ។បាទចេញក្រៅបាទចេញក្រៅបន្តិចបងប្អូន។ 2-5 ទៅ។ហើយនេះស្វីវាយចេញពីណាត់ចូលថ្នាក់សវណ្ណារិទ្ធឡើងស្អាតនេះបាល់មកឆ្វេងអូណាទាញត្រាវែអស់លីងបាទទាញត្រាវែក៏ចេញបាទបាក់នេះធំមកទាញត្រាវែមកប្រហែលហើយបាល់នេះស្ពីតឲ្យចេញពីផានិតអាយណែតាក់ប្លេបារផានិតបាទផានិតបាយតាក់ប្លេអូអាផាណាគាត់លោតលេងនេះលោតខ្ពស់ណាស់លោតចេញខ្ពស់បាទលោតចេញចង្កេះបាទបាទនេះសវិបាចេញពីម៉ាប់ឆ្វេងបាទវាចូលថ្នាក់ផានិតអូផានិតនេះរឹងវិមែនតើមកចូលថ្នាក់ម៉ាត់ឆ្វេងបាទអូណែកែបានតិចខ្មៅវិញមកម៉ាត់ឆ្វេងបាទកែទៅស្រួយបាទម៉ាត់កែទៅស្រួយបាទមិនងាយបានទស្សនាទេបាទលោចាប់ពេញសាច់បែបនេះមិនងាយបានទស្សនាទេបងសាអូយបាទនេះស្វីបាចាញ់ពីផានិតបាទណែចូលថ្នាក់ម៉ាប់ឆ្វេងបាទប
bà mau ស្មានទៀតអូបាទស្មានទៀតទីដាច់បាទទីបាំងស្មានរីកល្អមែនតើបាទទៅចូលថ្នាក់ភៀបាទចូលថ្នាក់ភៀក៏ថ្នាក់ភៀក៏យកអត់បានបាទដាក់ផលិតកាងស្វីបងប្អូនដាក់ប្លោះកដាលដាក់ផលិតប្លោះកដាលព្រោះមកជួយគាត់វាយគ្នាវាយតាមវាណាប្លោះកដាលបងប្អូនត្រាវាទៀតបាទតែកលេងមកនេះស្វីវាយចេញពីផលិតបាទចូលថ្នាក់ផាណាបាទបានមកសវណ្ណីទៀតតែដាច់តែម្ដងបាទតែខ្ញុំឆ្លាញ់ប៉ះបរាស់អាទិតិចបាទស្វាគមន៍ទៅបងប្អូនផងសម្រាប់ការអត្ថាធិប្បាយលើខុសឆ្គងឬក៏វត្តចន្លោះកន្លែងណាបាទសូមគេទៅផងបងប្អូនវាអត្ថាធិប្បាយផ្ទាល់បាទអាចអាចចន្លោះឬក៏ខុសតិចតួចសូមអធិស្ឋានផងបាននេះសវិមកចេញពីຫມាត់ឆ្វេងបាទហើយមានហើយបាទចូលថ្នាក់រៀនបាល់មកវ៉ាអាវាយអត់ឆ្លងបាទបាល់ប្រុសមិនទៅឆ្លងនឹងជាប់រ៉ាកាណានេះបាទបាល់វិញមិញអាចអត់ឆ្លងឯងមកទៅបាទមិនឆ្លងអត់បងអត់6 3ចប់អាចារ្យធំបាទឥឡូវនេះសវិវាយចេញពីម៉ាប់ឆ្វេងមកក្របទៀតដោយបន្ទុក6ទល់នឹង3ហើយហើយត្រាវាចេញក្រៅពីម៉ាប់ឆ្វេងស្មើកណាំងហុងស្មើកណាំងហុងវាយក៏ស៊ីនឹងវិញមក10រៀលលើហុងហើយខ្ញុំយកហុង10រៀលហ៎ចេញពីផនិតអូណាបាទមកចេញមកក្រៅចេញទៅចេញទៅមកចេញមកក្រៅមកចាំកាមេរ៉ាក្រោយបាទកាមចាំកុំចាំចំកាមេរ៉ាបងចាំតារាងបាទបាទឥឡូវនេះសវិវាយចេញពីຫມាត់ឆ្វេងដោយពិនទូ6ទល់នឹង3ដូបាទនេះខាងនោះល្អជាងរ៉ាខាងនោះខាង4នោះល្អជាង4រ៉ាឯងណែចូលថ្នាក់ផលិតបាល់មកបៃលើបាំងបាទល្អមែនទេបាទបាទបាទលេងក្របនេះល្អមែនទេបាទបៃលើបាំងបាំងបាំងសវណ្ណិតបាំងផលិតដាក់លឿនជាងដាក់លឿនមកដាក់ទឹកក៏មកដាក់ទឹកមិនដែរបាទនេះវាបាយចេញពីបាទណែចូលកញ្ញាមកឆ្វេងមកបាល់មកសវណ្ណិកស្រួចណាស់អូណែទីដល់ខ្នងភៀទេបាទភៀដាក់បាដៃបាជើងហើយបាទបាភៀបាដៃបាជើងហើយអាលេងតាមមកប្លោះហ្នឹងបាទបាទលីសវិវាយចេញពីបាទមកឆ្វេងមកបាល់ដូងអើយហើយទាញខ្សែត្រង់ចូលវ៉ាចូលកញ្ញាវ៉ាបាទភៀតផ្លក់ឲ្យវ៉ាអូណែបាទអឺមកវ៉ាមកគាត់វាយវិញគាត់វាយខុសដៃទេបាទវ៉ាវាយខុសដៃទៅក៏វាយលើបាំងបាទវាយទម្លាក់លើបាំងហើយដាក់ភៀតប៉ាសេបាទភៀតប៉ាសេវាយស្វីវិញមកបងបើលើដាក់ភៀតប៉ាសេវាយស្វីវិញហើយបើលើដាក់ភៀតវាយស្វីអាហាណែមកញ៉ាំណាបណ្ណាលេងងោមដែរដាក់លើកពីដៃខ្មៅបណ្ណាតួពាំងមកអូបាទនេះសវិវាយចេញពីຫມាត់ឆ្វេងវិញម្ដងបាល់មកស្មាត់វ៉ាបងមកនេះពីបាទ7 3 7 3ក្រា7 3ក្រាខាងរ៉ាខាងរ៉ាឯ3ខាងនេះ7ឥឡូវនេះបន្ទុកមក
ឆ្វេងបាទអាម៉ាត់ឆ្វេងបាន7បាទ7ដុល្លារ3ឆ្វេងវាយចេញពីម៉ាត់ឆ្វេងមកក្របទៀតបងប្អូនហើយតម្លាក់មុខអូនស៊ីវ៉ាក៏ដែរបាទមកក្របនេះល្អមែនតើបាទតម្លាក់មុខបងម៉ាត់ឆ្វេងបាទចុយមកអូនបើកាដល់លេងដែរបាទ8ណា8ដុល្លារ3បាទគាត់ចូលមកហើយមកគាត់ហានលេងយូរបាទអាចស្ពឹកសពន់បន្តិចហ៎បាទហានលេងយូរបងប្អូនឥឡូវបន្ទុកខាងម៉ាប់ឆ្វេងឡើង8មុនមក8ទល់នឹង3ឥឡូវនេះយើងធ្វើការដូលីងដោយខាងវិធាបាទខាងវិធាវ៉ារៀងនិងផលិតមកខាងកាមេរ៉ាវិញឥឡូវនេះសវីធ្វើការវាយចេញពីវិធាទៅហើយនេះហៅឡងតែដល់មកសវានិតវាបៃប្រាស់ផលិតបាទផលិតដាក់តែត្រង់អស់ហើយតើមានម៉ាប់ឆ្វេងសវានិតឡើងបារាបាទព្រោះម៉ាប់ឆ្វេងគាត់វាយទៅវិញនិយាយថាជិះពីម៉ាប់ឆ្វេងនឹងកំពុងតែប្រមូលបាល់ឆ្វាច់ឆ្វាច់ហ្នឹងតែលេតែម្ដងបាទតែលេតែម្ដងហ្នឹងហើយហ្នឹងហើយហងរងមកឈុតហ្នឹងហងហើយហើយរងមកឈុតចឹងហើយចូលរួមទស្សនានៅក្នុងឆានែលគាត់មានឆានែលតាម1900ស្វីបាទចាញ់ពីវិភាហាហាបាទបាទផណាបោមិនដឹងបាទមិនដឹងបាទផណាផណាគាត់បាទធ្វើស៊ីហាបាទហ្នឹងហើយបងប្អូនហ្នឹងហើយហ្នឹងហើយតែគាត់ឌឺបែបជាកម្លែងទេបាទគាត់ឌឺបែបជាកម្លែងហើយបងប្អូនឥឡូវនេះសវីបាទចេញពីម៉ាត់ឆ្វេងវិញម្ដងណាស់ដាក់រៀបបាទបាល់មកផានិតអូខ្មៅចង់ខ្មៅឯងខ្មៅយកបានបកការប្រកួតនេះនៅតារាងបាល់វត្តប្រាសាទបងប្អូនតារាងបាល់វត្តប្រាសាទបាទបងជំរុញចាប់ចាប់គូនឹងឲ្យបង9ស្មារនឹងបងជំរុញចាប់គូបងឯង5មិញនឹងបាទនេះសវីបាទចាញ់ពីវិភាបាទនេះសវីបាទចេញពីស្វេងចូលតាបាទបាល់មកណាត់ចូលត្រកខ្មៅខ្មៅយកបាទចាំខ្មៅខ្មៅយកបានចាំល្អមែនទេបាទគេស្ដាយបានមកមិញមិញបាទបាទនេះសវីបាទចេញពីផានិតវិញម្ដងបាទដាក់ផានិតវាយសវីវិញទៅហើយចូលថ្នាក់ផានាបាល់មកសវណ្ណិកណាដាក់ម្ដងបាទឯងតារៀងខ្លួនឯងបាទអូបាល់លេងបាល់បែបនេះបាទលេងស្រួលឆ្វេងតាមតំបីនេះបាទមិនងាយតាមបាំងទេដើម្បីបាត់បាំងពីក៏ដោយបាទងាយតាមបាំងដែរទេគូនេះលេងបាទលេងបាំងពីដូចគ្នាបងប្អូនឡើងវិញបាទចេញពីម៉ាប់ឆ្វេងបាទបាល់មកផានិតអូនេះផានិតបោកໄខ្លីពេកបាល់មកផានិតវាយតែបងបាទពេញបួនបាល់បាត់ទៅរំមកនេះបាល់បាំងណាណីអី
chưa đã xá khám quá rồi xa qua thì khó kịp vậy khó kịp tính là chân lên của bạn tính nát bà lần đi vi vai chân bị mập chui mà mai là vô thằng phản đất lo mình tên mà ba ba ô mặc quần thì ba ba lên om tên mặc quần đi muốn nào ไปเรียนนั้นไปที่จังหวัดประเทศเวียดนามไปส่งไปบนที่นั้นอ่ะไอ้พวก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 ไอ้พว
ផលិតបងស្មាត់ខោលឿងវិញលេងប្រកបឲ្យល្អបាទហ្នឹងហើយស្មាត់ខោលឿងអត់ថ្មិញទេស្មាត់ខោលឿងអត់ថ្មិញមិនទឹកដាក់មិនទឹកដាក់ដាក់ឲ្យឌឺលេងវិញបាទនេះវាមកឆ្វេងមកបាទកាន់ផងដាក់ឌឺមុខលុយដាក់មកកញ្ញាវ៉ាមកវ៉ាបោបាទបាទបាទកណ្ដោបោបោខ្ញុំស៊ីយកណាអត់ទេបាយពេញបោបោដៃនឹងបោអេទៀតបោទៀតថៃមកវិញបាទនេះស្វីបាទចាញ់ពីផលិតបាទបន្ទុកប្រមាណអីចឹងអូយបន្ទុកប្រមាណអីបង39 39 39បាទនេះឥឡូវវាចេញពីផលិតដល់3ទៅ9ហើយចូលកញ្ញាណាបាល់មកឆ្វេងវ៉ៃខ្សែត្រង់ចេញក្រៅមកឆ្វេងបាល់រៀបនិយាយថាចេញបាល់មិញថាចាក់អាចចោលដៃរៀបបាទរៀបតែនិយាយថាអត់ចាប់ដៃបាល់នេះស្វីវាចេញពីផណិតអូអ្នកចូលកញ្ញាផណ្ណាបាល់មកសុវណ្ណមានអូទាញត្រាវាល្អមែនតើបាទមានបាល់មកវេរបស់វាយបានហើយខ្មៅបាទសាខ្មៅប៉ាសេមកបាទអូគេហៅថាប៉ាសេបានហាក់ទៅចាប់បោះបានណា9 4បាល់នេះស្វីវាចេញពីមកឆ្វេងដល់បន្ទុក9ទល់នឹង4មួយ4ទេបងបាទនេះតែត្រង់រៀងបានមកវ៉ាបោកតែវ៉ាប្រើចង្កេះចង្កេះឡើងរមូលមកវ៉ាមកក្រុមមិញមិញបាទខាងគោអត់ទៅបាទខាងនេះមានរៀងវ៉ាអភាគណិតខាងនោះមានសវណ្ណនាតខាងណាមកឆ្វេងខ្មៃឥឡូវបន្ទុកខាងមកឆ្វេង9គណិតទៅហើយអ្នកចូលកញ្ញាមកឆ្វេងបាល់មកខាងណាបោកឡមែនទេមកខាងណាខាងណាក៏ស្រ័យតាមមិនមែនមានតាវ៉ាទេបាទមានខាងណាដែរចេះបោកនេះនឹងហើយបងនឹងហើយហងនឹងហើយបាល់នេះសវីវាយចេញពីម៉ាត់ឆ្វេងបាទបាល់ដោចូលធ្នាក់វ៉ាអូកាត់ហងលើបាទតែយកបានដបលើឥឡូវទូឡាន10ហើយបាទទូឡានបាទបាទឌូគាត់មកបងឌូគាត់មកសុំទោអធិស្ឋានបងឌូគាត់មកទេហើយបងឯងជួយដកលុយវិញផងបងបងឯងជួយដកលុយបងឯងវិញណាអត់បានដាក់ឯបងដូគាត់មកដូគាត់មកបាល់នេះសវីវាយចេញពីមកឆ្វេងបាទហើយតម្លាក់មុខបាទស៊ីរីហើយបាទស៊ីរីដែរតម្លាក់ម៉ានហ្នឹង11បាទ11ទល់នឹង4បាទ11បាទខាងមកឆ្វេង11ខាងមកឆ្វេង11ខាងរាខាងវ៉ារៀច3គ្រាប់14បាល់នេះសវីបាទចេញពីមកឆ្វេងបន្តទៀតទីខ្សែត្រង់តាក់ឡេបាទតាក់ឡេលុយអត់និយាយណាបងតែទៅលុយមិននិយាយទេបងប្អូន
ូនមកសុំខិតគាត់គាត់ឆាតខ្ញុំមកជួលអ្នកថាអធិប្បាយមួយថ្ងៃនេះសុវីបាយចាញ់ពីមហាបានមកសវណ្ណិអូណែសវណ្ណិបាទីយោតាមភាទេបាទៅគេមិនលេងគូនឹងតែគូនេះដាក់ខ្មាច់ខ្ញុំចង់លេងមកវិញបាទចូលថ្នាក់វ៉ាវាកែល្អមែនតើបាទអូនេះផានិតវាយចូលថ្នាក់អូបាទចូលថ្នាក់មកជួយមកពីយកបាទវិញអូអូគេទាំងអស់បើយកជួងទៅលើលើទាំងអស់ចាំបង30អោយអូនវ៉ាហ្នឹងហើយចាប់ស្អាយបងឯងសងសឹកហ៎បងហុងហ៎នេះស្បេនេះចូលធ្វើឆ្វេងអូផាណាបាទផាណាអូមែនតើបាទអត់តន់ដឹងឯងបងអត់តន់ដឹងឯងកំពុងចាប់គូនេះគូ4ស្មានេះលំដាប់ពិភពលោកឯងគូនេះតែអាបានព្រៀងទុកឯងគូនេះបានលេខ3បាទចេញពីមកឆ្វេងដោយបន្ទូ11ទល់នឹង4មកនេះចូលថ្នាក់នេះបាទបាល់មកឲ្យផនិតអូបងអូអូលេខមេវីលេខមកសោះមេវីលេខបាទផនិតតម្លាក់មុខស៊ីខ្ទេចបាទមេវីលេខមកមើលទស្សនាសោះគូដាប់សុកខ្មែរយើងអូគូនេះគេដាក់លុយខាងគេដាក់អត់ដាក់ខាងសវណ្ណនេះដាក់ខាងនេះហើយមានព្រៀបជាងបាទចូលផ្នែកវាយល្អមែនតើបាទបាទមានបាំងកើតទេបាទកើតទេបាំងកើតលេងបាល់ទៀបបាទបាំងកើតបាត់បាល់ទៀបតិចគូមកណាមួយគួនលោកឯងបងដកលុយមិនសិនណាបងចាំមានគូក្រៅចាំបងផ្សារមកទៀតបងអើខំមកចាំមើលមេពៅអែតមកផងខំមកចាំមើលបាទបាទលោកចុចឲ្យផាណាណាដាច់តែម្ដងបាទបាទលោកចុចឲ្យផាណាផាណាប្រលេទៀតមកទៅមកដល់ប្រមិញមិញថាមកមកអត់មកមេពៅឯងនេះបាទចាញ់ពីមភាចូលឆ្នាំមកជួយបានមកមកជួយវាឡមែនតើបាទងប់នេះលាក់ទៀតជាងគេបាទនេះសុវីវាយចេញពីម៉ាប់ឆ្វេងបាទបាល់ដូរទៅវិញទៅមកវិញមកលោតបាទបន្ទូស្មាតបន្ទូប៉ុណ្ណេះបាទអត់តន់ឡើងកណាទេមកហើយចូលថ្នាក់វ៉ាល្អមែនតើបាទបាល់ណូវ៉ាបោះលើបាំងបាទមួយពីរបានហើយពីរបានហើយមួយចូលយហ្នឹងហើយបងសុវីអត់ចង់អត់កើតទេចាប់បីចាប់ចាប់កើតទេបងមកនេះសុវីបាទចេញពីផានិតបាត់ប្លេបាទសុវីខ្ញុំចង់អត់កើតទេបាទពីរទេចាប់បីបាក់បាក់បន្តិចបងស្រាលស្រាលនឹងវាយថាអញ្ចឹងបានហើយសុវីបាទចេញពីមកឆ្វេងក៏ដូរទីតាំងវាយហ្នឹងបាទហើយជីគាត់វាយពីនោះមករត់ហ្នឹងហើយហ្នឹងហើយហ្នឹងហើយស្អែកមកស្អែកមករៀងទៀតហើយបាទនេះមកមែនបាទបាទចូលញ៉ាំវ៉ាមករៀងប៉ាសេវ៉ាបាទវាយខាត់តែម្ដងបាទហ្នឹងហើយខ្ញុំហាងនាងក៏មកលេងហ្នឹងហ្នឹងហើយបើល្អមើលជួយ share ម្នាក់មួយម្នាក់មួយមកបើល្អមើលជួយ share ម្នាក់មួយម្នាក់មួយស្អែកនឹងមានគូល្អមើលទៀតស្អែកបាននេះវិញវាយចេញផានិតបាទអូនេះចូលផ្នែកមកឆ្វេងមកផានាអូផានាលេងបាល់ពីបនឹងល្អមែនតើគាត់មកលុយមិនល្អមែនតើអូគាត់អត់ហ៊ានលេងគាត់អត់ហ៊ានលេងគាត់អាយ៉ាគាត់អត់ហ៊ានលេងទេគាត់អត់ហ៊ានលេងជាមួយខាងវិសាខាបាទបានអាចពួកមកបងទេណា
សូមអធិស្ឋានស្រ័យដោយសារខ្ញុំជាប់អធិប្បាយនឹងជាប់កាមេរ៉ាមួយទៀតអញ្ចឹងពី2កាមេរ៉ា2ហ៎បងគាត់អត់ហ៊ានចាប់3ស្មាគាត់ហ៊ាន4ស្មាគាត់ហ៊ាន5ស្មាគាត់ហ៊ានទៅម៉ាប់ឆ្វេងបាទហើយតម្លាក់មុខអត់មានអ្នកយកទេបាទមកគ្រាប់បាទលេងក្រោយក្រោយក្រោយតម្លាក់មុខមកគ្រាប់លេងក្រោយក្រោយក្រោយតម្លាក់មុខមកគ្រាប់បាទដាក់យន្តគេហ៊ាននេះបងដាក់យន្តគេហ៊ាននេះបងព្រោះគូនេះទឹកលុយខាងនេះឡើងមកទឹកលុយនេះហើមទឹកលុយខាងនោះអត់ទេខាងម៉ាប់ឆ្វេងមានទឹកលុយទេយឺមអ្នកទស្សនាគេក៏ចង់ថាដាក់លុយខាងនេះទាំងអស់ដាក់យន្តលេខកាតទេបងអត់តន់ទេហ្នឹងមកណែខាងវិសាខាបងខាងវិសាខាបងខាងវិសាខាមកឡានីស្វីវាយចេញពីណាត់ទៅហើយហ្នឹងហើយចាញ់ខ្ញុំរកគូអង្គនាងវិញអូលោកដោយវ៉ាអូមកជួយមកដាច់មកគេវាយតាក់ប្លេចូលបារាផាណាអត់ចូលបាយបាយហើយបាយប្លេតែមកទៅអូយមកអើយ5 12គ្រឹកគ្រឹកឥឡូវនេះបន្ទុកឡើង5បាទខាងវ៉ារៀងឡើង5ហើយ5ទល់12ហ៎លឿនណាស់ក៏បានដែរគេស្អែកស្អែកក៏បានដែរចាំមកលឿនចាបើទ្រុងដាច់ណាបងទៅលឿនហើយទៅលឿនណាស់បងវ៉ាហេរីគេតាមបាំងបងខ្ញិតអាចបាំងបងខ្ញិតអាចបាំងទៅលឿនសង់តង់មួយភាបងវាគូនឹងចាប់អត់ព្រៀងទុកបងគូនឹងគូចាប់អត់ព្រៀងទុកឯងបងចាប់ព្រៀងទុកឯងម៉ាប់ឆ្វេងតាវាល្អមែនតើបាទបានចេញក្រៅម៉ាគេហូបចឹងម៉ាគេអត់ដាក់ដាក់មិនមកមិនជួយណា6 12ហើយនេះ16បាទឡើងពាក់ដាល់ហើយបាទឡើងពាក់ដាល់ហើយចឹងវាទៀត6ទល់12ហើយសវីបាទចេញពីផលិតមកក្របទៀតហើយទទួលជំនួនមកចូលថ្នាក់ផាណាបាល់មកផាណាបោលើបាំងបាទបាល់បាំងបាទបាល់ទៅបាំងវ៉ាគូនោះចាប់ពីបាល់ឡើងហ្នឹងគុំហ្នឹងគេបាននេះស្វីវាយចេញពីម៉ាប់ឆ្វេងបាទបាទបាទអរគុណបងអរគុណយោថ្នាក់វ៉ាបាទបាល់វ៉ាអូបាទវ៉ាលោតកាំងចាំវាយល្អណាស់បាទវ៉ាបងមកលៀតត្រូវទៅបាទបាំងកុំដាក់ទេបានលេងនៅវត្តប្រាសាទបងប្អូនលេងនៅវត្តប្រាសាទមកឥឡូវនេះសវីវាយចេញពីខាងណិតបាទទៀតហ៊ានលេងទេបងគួនក៏ហ៊ានលេងហីហើយណែចូលថ្នាក់សវណ្ណិតបាល់មកមកវិញអើយអូណែហើយចេញក្រៅបាទមកវិញហើយជិះចូលចុះដល់ដៃបាទនេះពីទឹកឡើង5 2បាទមកវិញបាទចេញពីផាណាត់បាទទៅហើយនេះចូលថ្នាក់សវណ្ណិតបាល់មកសវណ្ណិតអាចឆ្លងបាទសវណ្ណិតបាទឆ្លងឥឡូវបន្ទុកឡើង8បាទ8ទល់12បាទ12បាទបន្ទូឥឡូវដូចជាមិនដាច់ពេកទេបាទមិនដាច់ពេកទេឥឡូវខាងវ៉ាកំពុងតែដេញតាមពីក្រោយបដាបដាហើយបងប្អូនត្រីគេបើលេងកដាច់បានហ្នឹងបាទគូនេះល្អមើលបងប្អូនគូនេះជក់ចិត្តមែនតើបាទជក់ចិត្តមែនតើបាទកលាក៏សត្វល្អល្អសុខស្ដាយបាទមានសវណ្ណិតមានម៉ាប់ឆ្វេងមានផាណានេះបាទហើយខាងនេះមានវ៉ាមានរៀងឥឡូវនេះសវីវាយចេញពីផានិតបាទចូលថ្នាក់ម៉ាប់ឆ្វេងបាល់មកម៉ាប់ឆ្វេងទេបាល់មកខាងដល់មែនតើបាល់មកលេឬក៏អត់មិញមិញបាទពូម៉ានេះពូម៉ានេះលេបាទលេម៉ាប់ឆ្វេងបាទលេម៉ាប់ឆ្វេងឥឡ
ล้วไปตุลังปราบพูดได้ป่ะตุลังปราบพูดให้ตุลังช่วยบาลานี่ค้างมาฟ้าล้างมาโรลบุญปรามครอบป่ะมาโรลบุญปรามครอบเร่งจิตตอนแล้วไปตุลังปราบพูดให้มาโรลบุญไปบุญครอบบ้านบาลานี่สวีวายใจมีความนัดป่ะโอ้ถนัดมับช่วยตาพันละเลงวิลออลเลยครับวางมาเว้ยมาชกนะกายเว้ยมามับช่วยเตะตาพันละบางว่าบ้าได้จังบ้างได้ประตูมาดับไปบ้างดับบ้างดับไปดับไปดับไปตุลังดับไปมังโกนดับตุลปีบ้างดับตุลปีช่วยสวัสดีพนักขมายน้อมมุกว่าบ่าวก็เชื่อโยนไปเนี่ยร่างก็แต่งกันอ่อนหนักร่างเราน้องนี่คุ้มตุ๊กไปตลอดมาวันนี้ไปตลอดเราสักได้ยังวันนี้สวีบายใจมีมาช่วยมาได้คุ้มตุ๊กดับไปตัวหลังดับป่ะរៀងរីចាប់តាមឡំតែបាល់វ៉ាមរត់ទៀតបោកបលោះមែនតើបាទបាទបាល់មិនមិនមកវ៉ាក៏ចាំបោកតែបោកទៅបោះខតៃក៏បោះចេញក្រៅណាបងប្អូនជួយ share ម្នាក់មួយម្នាក់មួយជួយ share មកឆ្វេងមក13បាទខាងបាទបងប្អូនយើងក៏អត់ដឹងបានមើលផងបន្ទុក13ទៅ10នេះវិញវាចាញ់ពីអណិតហើយណែចេញក្រៅមិនតិចបាទចេញក្រៅតែមិនតិចទេបងរាវ៉ាបងខំណាណាបងចាំខ្ញុំសួរគេឲ្យបងចាំខ្ញុំសួរគេឲ្យបាត់មុខថៃឈឹងហ្មងថៃចិត្តការពុនបាត់ឈឹងហ្មងបាទនេះសវិវាយចេញពីមកបាទអរគុណបងជួយ share អរគុណបាទបាទបៃច្រកបាទនេះសុំឲ្យបាច់ហ្នឹងហើយបាញ់ទៅខ្ញុំថាត់មកឲ្យចូលកញ្ញាខ្ញុំមកបាទបានមកសវណ្ណិតអូបាមៀបបាលេមកក្រមនេះល្អបាទីងលិចចំបណ្ដាលម្ដងបាទីងលិចចំបណ្ដាលម្ដងល្អមកក្រមនេះបាលេបាត់ម៉ាំម៉ាប់ឆ្វេងកំពុងនាំមុខបាទម៉ាប់ឆ្វេងនាំមុខ13 10បាល់នេះសវីវាយចេញពីម៉ាប់ឆ្វេងបាទ
มาได้ชูถนัดฟ้าชอบมือมาหน้ารีดโอ้มาชูถนัดขมายกระไรยอดตายระขมายล็อกมังชูถนัดขมายล็อกสองมาเลี้ยงสามเมื่อมาเลี้ยงนี่มาเลี้ยงบุญมาหนึ่งมีชูมือลายอยู่มาหน้าหน้าวิ่งไปเจนปีนัดเลยในโจทย์สนอกมาหมัดช่วยไปปองประราชินไกรวะไปปองประราชินไกรวะบุตรชุนได้วะบุตรชุนหน้าวะมาพร้อมพร้อมจับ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 มาแล้วนี่สวีไปเชนปีมาช่วยมาลอยมาโดมาไปตัวนึงดับมามาไปตัวนึงดับมาเนี่ยโจนารีดมาลังล้อนะมาตามมารีดโอ้รีดมากัดตาแววล้อมเต้นมาน้ำแข็งกระดาษบ่อแต่แข็งกระดาษคันไปพนักบ่งมีมุ่งส่งไปเยอะเลยแล้วคันไปพนักบ่งนี่ก็ช่วยก็ใจช่วยนักบ้างตาหายในโจทย์พันนาบ้างตาพันนาบ่อมไม่ได้มาพันนามุ่งคุมไปเยอะปนส่งไปเยอะนึกแข็งกระดาษแล้วสังกัดไปเยอะปนคันไปพนักบ่งดูอัพเมต้าบองบุตรที่ช่วยแชร์มวยบ้องบองบุตรที่มาแล้วนี่สวีไปเจนพีมาช่วยมาบาลโดดับไปตัวหลักดับประตูมาเลยนะก็ของพวกแบบบัดเนี่ยตัววิ่งตัวม้ามาจำไม่ลาดีช่วยไปเจนใครมาនៅរែងវ៉ារែងបានអត់ណាទៅហើយទៅចូលថ្នាក់សវណ្ណនេះបានមកសវណ្ណនេះហែកប្រាំងវ៉ាបាទវ៉ាវ៉ារែងបានអត់ណាបានសវណ្ណនេះបញ្ចប់ហើយដល់ស្មាតរ៉ាបានចប់សវណ្ណនេះដល់ស្មាតរ៉ាបានចប់ទីត្រាវែក៏បានបានដាក់ត្រាវែទៅដល់ពេលក៏ពីត្រាវែស្ទើរបោកបរាចេញក្រៅដែរបាទហើយស្វីបាយពីមកឆ្វេងបាទអូគូនេះបាទនៅជុំឡាវ៉ាឡាវ៉ាបោកណាបាទបោកច្បាស់ច្បាស់ណាស់ស្គួយសោះហ្នឹងអួយម៉ែគេអាដល់ទីវិញដល់ទៅបោកបាញ់ហ្នឹងហ្នឹងបាល់មកសវណ្ណនេះវាបែកបរះរីចេញក្រៅបាទអូមកបាល់មកបាល់អូទៅបាល់អូមក4 100,000ទេបង4 100,000ទេបងបែក130,000ចាញ់ទៀតតែភ្លើងតែភ្លើងមកឆ្វេងវាយបាត់តាវាល្អណាស់បាទមកក្របនេះល្អមែនតើលេងបោះកដៃបាទបាត់ឆ្វេងជួយបងដល់អាចលឿនផ្លែមកធ្វើអីបាទសុខស្ដីបងបាទសុខស្ដីបងពិសេសបងហងសុធាបាទបងហងសុធាបាទគាត់ខមមិនចឹងត្រូវឯងបងបងនិយាយចឹងត្រូវបាទត្រូវ
បាលានីសុវិវាយចេញពីឡើងមកផលិតចូលថ្មៅអើចូលថ្នាក់មកឆ្វេងបាទអូមកក្របនៃចូលថ្នាក់ជើងទៅក្រៅហើយហើយបងមួយតាមិញអូទូបាន13ទល់នឹង10បង13ទល់នឹង10ត្រូវហើយអរគុណបងប្អូនអរទេបាយ13ម៉ឺននេះបាយ13ម៉ឺននេះបងប្អូន13ម៉ឺនបងប្អូនមែនតើបាទបាយបងប្អូនអាចខមមិននិយាយគ្នាលេងនៅក្នុងខមមិននេះចុះបាទនិយាយគ្នាលេងចុះខ្ញុំមកឡាយចោលថាអធិប្បាយគឺខ្លះអត់បានអានខមមិនបងប្អូនខ្ញុំអានបានអានតាមមួយផ្លែតទេបាទបាទឥឡូវនេះវាវាយចេញទីអត់ទៅហើយចូលថ្នាក់សវណ្ណនៀតបាល់មកសវណ្ណនៀតសួចដាច់ចំដងមកវាយដល់ថាបាយប្រាជិញក្រៅសវណ្ណនៀតលេងដល់ហើយបាទគ្រាប់ហ្នឹងណាពីណាស្អែកកាន់ហើយទៅ13បាទអាច13ទល់10នេះអត់ទាន់ទៅណាទេនៅដដែលបាទនៅដដែលអូសវីបាទចេញពីមកឆ្វេងបាទហើយតម្លាក់មុខបាទអត់ឆ្លងទេបាទតម្លាក់បាត់ហើយបាទមកឆ្វេងហើយតម្លាក់មុខប្រៃវាអត់យកហើយបាទបាទភឿពូឆ្នាំងភឿពូឆ្នាំងបាល់មកមកឆ្វេងវាយលើបាំងអូល្អមែនតើមកវាយលើបាំងបាទបាំងបាទរីកពីណាមកឆ្វេងវាយលើអានេះបាទខ្សែលេខក្រោយមកនឹងឆ្វេងបាទដាច់ភ្លើងបងប្អូនដាច់ភ្លើងអញ្ចឹងអត់មានសេវាទេនៅនេះ smart ដាច់ភ្លើងអត់មានសេវាទេនៅនេះបាទនៅនេះសវីវាយចេញពី map ឆ្វេងបាទហើយមកហើយនេះអូជួយបាទបាល់មកវេណាវ៉ាបោកអូបាទបាល់មកវេប៉ុណ្ណាអូរីអាចអូមែនតើអូទៀតអូយមកនេះមកសុលុយអូច្បាស់វិញហើយបងប្អូនឲ្យច្បាស់វិញហើយបាទអរគុណបងអរគុណដាច់ភ្លើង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 វាពាក់ព័ន្ធមើលព័ន្ធអ៊ីនធឺណិតដែរអាប់ណាបាទស្មាតដែរបាទបាទបងចាត់តាក៏ជាក់ចឹងបាទនេះសវីវាចេញពីផលិតបាទទៅហើយទៅចូលស្មាតទៅវិញបាទបាល់ខាងណាអូទៅបាយបាយបាយបាទបាយបាយបាំងមកចូលផលិតដែរបាទឥឡូវនេះមេកំពុងតែអត់ទុនទៀតទៅទុនទៀតទៅហើយបាទលងឹតបន្តិចដងលងឹតបន្តិចដងហើយចាំម៉ោង3ហ្នឹងយូរហើយចាំបើចុះបាយច្បាស់តារាវិញវាយបាយចេញពីមកឆ្វេងបាទតែបន្ទុក13ទល់10បាទបន្ទុកនេះនៅចាំង10នាទីហើយបាទ10ទល់13នេះអើយបាទចូលតំណរៀបមកវិញអាមកវ៉ាបើចូលតំណមកឆ្វេងក្រោយតែអត់បានទេទៅជួយមកចាប់បានទៅចាប់បានស៊ីវាទៅអាយអត់ឈឺជើងផងមែនយកមកបានណាហើយទៅតាគូនហ្នឹងស៊ីវាមកបងម៉ាស៊ីវាមកបង
Thì là mà sẽ có sự hợp hợp bạc hàng mặt chuyên đọc bay, bạc hàng mặt chuyên đọc bay. Bạc hàng bay đi. Chạc buôn chạc bay như gì. Bạc hàng đi, sử dụng bay chênh vì hàng nất bạc. Thằng hai chênh cây bạc. Còn nát còn tiên, tiên phê và tiên phá về phê chanh cây. Bà đây phê bay chanh phê. Bà chạp phê đi không, nấp rồi. Bà chọc cũng như tha được ngay. Mình chắc phải xin. Mình phải ăn xin không mình đây. Cho camera bông cha tràng pi đong ấy bà pi đong ấy camera nhôm cái nó hên mà hên rồi trâu toàn trâu à sao mấy trâu pi đong sao mình mấy trâu pi đong này toàn trâu đi mà là lấy riết bắp đôi bà riết bắp đôi riết sụt chất đọt băng trên mà đọt băng nghe nó thưa ca đó nghe nào chụp tay bà ấy chụp đâu bà là đi bình tút nơi đập nên đập bay nên nơi ăn nơi du quê là riết đô xuống nha bí này chơi mà mặt chuyên mà bán mà mặt chuyên quay xe ra mà chơi thằng kia mà ba bao cái này bao cái này lấy đô mà đô thì chụp bàn phong lại mà đi lấy bình tút ăn muối ấy bà muối tôi là đập đọc môi tôi lập bay thôi mà đọc môi tôi lập bay đi là làm đồ vi vào không chất đọc băng chanh và không chất đọc băng chanh có thưa ca ngày sáng rồi ngay thưa ca đây mà là đây của vi ba mươi ba liên á tay mình tôi lập môi tôi lập bay và lập môi tôi lập bay vô thân ập hắn nà và rịch lo mình đây mà rịch quay xuyên lực băng điên là lo mẹn tên mà quay lực băng quay phong và đang tránh cây và mặt mặt thuyền lo nửm bao nhiêu nửm bao nhiêu mà nửm tiền tăng mà bằng phôn mà tan tăng mà mình nghe chim em nghe tụi mình và mình nghe chim em nghe tì và thời gian ta xuyên có mình sai si anh cũng suy cảm thấy suy của chập bôn mình nghe suy suy nè bạn suy ra nè lo suy hôm nay còn ha lên chập ba bấy bà lên chập ba bấy mình nghe suy đi cho bên trang rồi bạn lấy nhé đuột màu bạn lấy cú bay smart bạn lấy bao con số meta chia sải lấy lên cú bôn smart với cú đi ăn print tóc ấy ba vai tẻ mốc ba cho thằng phân đật bạn mà riết ô vai lượm bằng phân na ba riết nó lo mên tên ba ắt bạn mau tao pâu level level nên đi bài chân phi mặt riết bà chân cái bà riết ô bà riết bài chân cái bà pro bà bông bát à, bây chăng chăm cù lên mà bông chạy thơm bông bông chạy tráng mà chung phải sử qua chung cung nơi và cung nơi club tráng bát theo bọc sát ráng bên đây bạn hỏi một đầu một con sát bắt chuyên bạn ấy sử vi vai tranh vì mặt chuyên mà bạn đồ bạn là quân bò ấy bò quân tràn ai này cho thằng ba bà ba riết អត់ដល់ដឹងបងចាំខ្ញុំប្រកាសបងខ្ញុំប្រកាសមានណាបងហ្នឹងហើយបងប្អូនជាស្រីឡើ
ាន14បាទ14ទល់នឹង11នឹងហើយបងនឹងហើយបងនឹងហើយខ្ញុំអត់តែមានគូធំខ្ញុំប្រកាសខ្ញុំឡាយជូនបងប្អូនទស្សនាតាមទូរស័ព្ទឲ្យមើលផ្ទាល់ខ្ញុំខំប្រឹងរងថ្ងៃខំប្រឹងពេលខ្លះអត់បានតង់ក៏មានដែរដើម្បីចម្រេចចិត្តបងប្អូនចង់មើលហើយឥឡូវនេះសុវីបាយចេញពីម៉ាប់ឆ្វេងបាទដល់បន្ទុក14បាទ set point ចូលថ្នាក់រាជបាទឡើងល្អមែនទែនបាទបានមកវាមកបាទចូលថ្នាក់ម៉ាប់ឆ្វេងតែយកហាត់បានល្អបាទយកចេញទៅក្រៅបាទម៉ាប់ឆ្វេងអើយបងបាទចេញពីបងឯងไอ้สิอย่าอู้ได้ลอยเว้ยสิอย่าอู้อู้ได้หายมึงវាបាយចេញពីបាក់ឆ្វេងបាយតិចទួយបង4 100,000បងគ្រូមន្តភិបបងថាវាយខ្សែត្រង់បាទបាល់ប៉ាត់ផ្លេបាទបាល់បាទប៉ាត់ផ្លេថាអាចស៊ីហើយបាទអាចស៊ីបាទអរគុណបាទអរគុណបាយសមដៃបងសមបាទឥឡូវនេះដូរបាទរៀបបាំងបាទរៀបបាំងដាក់ចំណិតវាយទីវិញបាទយកឆ្នាក់ផាណាបាទបាទមកមកឆ្វេងវាយបែកប្រាស់រៀបចេញក្រៅបាទបាទមកឆ្វេងក៏វាយត្រាវែបាទកាត់ពីក្រៅចូលក្នុងដាក់ឲ្យគាត់មុខបាទនេះសុវីធ្វើការវាយចេញបាទអរគុណបងបាទអរគុណពេកតិចណាស់ហិលហ្នឹងហើយបាទអត់មានរលទេតាមម៉ាប់ស្រុកខ្មែរបាទម៉ាប់ស្រុកខ្មែរអត់ទាន់ដឹងទេតើខ្ញុំប្រកាសតាម CD Sport សិនបានបាក់ដឹងតគូប្រកាសលេងលេងអូសុវីវាយចេញពីអូវាយតម្លាក់មុខបាទណាចូលថ្នាក់អភិយកបារីចបោកដាច់បាត់ហើយបាទឥឡូវបន្ទុកមកទៀតទេនៅតែ14ទល់11បាទនឹងហើយបងប្អូនអឺណាត់ទៅហើយទៅចូលសូមអធិស្ឋានឲ្យរឿងសួរទឹកលុយហ្នឹងបងប្អូនបើតម្លាក់មុខបាទដាក់ចែករាល់លីងបាទណាចែកផានិតឲ្យបាទផានិតគាត់ចាំសវេងបានសមានវាយនឹងកណ្ដាលបាទសំទោសសូមបងប្អូនអធិស្ឋានមនុស្សច្រើនពេកគាត់បានធ្វើសំសំទោសណាសំទោសផងមនុស្សច្រើនពេកបាទកំសួរទឹកលុយបងប្អូនមេតាអធិស្ឋានកំសួរទឹកលុយតែសវីវាយចេញពីមកឆ្វេងបាទមកហើយចេញក្រៅបាទមកឆ្វេងវាយបន្តក្រោយបាទចេញក្រៅបន្តិចបាទចេញក្រៅបន្តិចទឹកលុយអត់អាចឆ្លើយបានបងប្អូនអាចឆាតមកសួរខ្ញុំឬតែមកសួរខ្ញុំក៏បានដែរវិញបាទចេញពីផាណិតបាទទៅហើយដល់ចូលទៅផាណាបាទផាណាបោកជាប់ប្រាំអាសវេបានវិញអូនេះបោះមកក្រោយបាទវាយលើបានវិញទៅបាទលេផាណាបាទលេផាណាបាទឡើងបន្តឡើង12ឯងបងប្អូនបាទឡើង12 11 12 12បាទ12ទល់ន
đang đập buôn bà bát bong bát bong bát bong xong chia sải bong xong xong tô phong dây bán tập lối bong xong chia sải bong bắt chắp bán mà nó thở mà chia mà chia bong con ảnh lên như rong lên to lên lên chỉ mui nằm bong con đại khủng mình là khăn ông nâng bong con ảnh lên chỉ mui cái chân nãy bong con khủng mình lên nâng lên lên chỉ mui cái tới nâng ấy khủng mình lên hàng rong nâng nè bong con này còn lên chụp lôi lên ấy chẳng hết nè nâng ấy bong con lên là khăn ông lên mui cái tới nâng ấy miền trung miền ấy bong con ảnh lên mui cái tới nâng ấy được gọi ai lên no lên lên chẳng hết nè nâng ấy và nhóm nhóm chọc là vốn và bàn ăn của mình bằng ôn đi và bàn ăn của mình đi nhóm ăn của mình bàn bằng bên bằng bên là dân tức là bàn ăn cùng lý và tách bóng nè tách bóng nè tách ba បាទនៅពេលនេះបន្ទុកខាងម៉ាប់ឆ្វេងនាំមុខ14ទល់នឹង12 14បងកូនចៅបង14វាវាចេញពីដាក់ទៅហើយចូលថ្នាក់សវណ្ណៀតបានមកម៉ាប់ឆ្វេងវាជាប់ប្រាណបាទឆ្វេងជាប់ប្រាណរៀងជាប់បាទបាទហើយបន្ទុកឡើងដេញតាមក្រោយចិត្តតបបានបងបានបងបានមួយគ្រាប់ទៀតបាទអរគុណបងហើយបន្ទុកឡើង13បាទ13ទៅ14បាទ13ទៅ14ពងស្មើបងពងស្មើហើយពង14ស្មើហើយអ្នករឹងស្វីសវណ្ណិតបណ្ណាក្បែរបាទឡើងស៊ីស្វីសវណ្ណិតបាទឡើងទូឡើង14ស្មើហើយឡើង14ស្មើហើយអត់បានលេងបងអត់បានលេងឯងគូទូចអត់បានលេងបងរីជានឹងខាងវាឯខាងផានិតបាទគាត់តាមតាំងពីបន្ទុក3ទល់នឹង9បាទ3 9តាមរហូតដល់តាមក្រោយរហូតលើរហូតដល់14ស្មើបាទរហូតដល់14ស្មើនេះសតណែលល្អប៉ាណែលល្អឯងបាទគូនេះបាទឥឡូវនេះវាបែរចេញពីផ្នែកមកគ្រាប់ទៀតដល់បន្ទុក14ស្មើបាទចូលថ្នាក់បាល់មកសំនៀងឯងស្រួចល្អចឹងបាទឯងប្រដាចេញក្រៅបាទឯងប្រដាចេញក្រៅអរិយយើអញអរិយលុបតាមអញមើលជឿយកឆ្នាំចោលចោលទៅទៅចង់ខ្លាំងទៅហើយទៅហ្នឹងបាទ9នេះអស់ចាមែនទេបងប្អូនបាទល្អមើលមកល្អមើលចេញខ្លួនវិញមកលេងបាទនេះស្វីធ្វើការវាយចេញពីម៉ាត់ឆ្វេងបាទមិនសូវដឹងទេហងអើយនៅគាត់ទៅណោះមកដែរនៅគាត់ទៅក្រុមបលេបាទបងចូលរៀងមកវិញបាទចូលកញ្ញាសមានទេអាណាបងឡើងឡើងនេះបន្ទូលឡើងបាទឡើងណាប់លឹះមួយវិញហីបងឡើងបន្ទូលឡើងបាទឡើងបាទបាទឡើងលឹះមួយបាទលឹះមួយព្រោះច្រើនគេតម្លាក់គុំមកវិញបាទតម្លាក់គុំមក14ទៅ13វិញហីបង14ទៅ13បាទ
នាងខាងបាក់ឆ្វេងផាណាខ្មៅនាំមុខមកក្រកវិញហ្នឹងបងប្អូនបាទបាញ់ទួខ្លួនទៅតាមទៅបាទយកមកក្រុមមិញមិញមកមកវិញបាទយកនិយាយបងនិយាយបងនិយាយបាទបងអីបងខ្ញុំមកដូងហងនៅគាត់ទៅក្រុមបលេបាត់ហើយគាត់ទៅមើលបលេហ្នឹងហងអាអឺសុកម៉ែមកលានេះសវិបាយចេញរ៉ាតមកហើយរ៉ាអត់មកមើលបងម៉ាប់ឆ្វេងម៉ាប់ឆ្វេងដល់ពិន្ទុ14ពិន្ទុ13បាទនាំមុខមកក្របបាទនាំមុខក្របអើយមកមកក្រុមហើយចូលធនវ៉ាបាល់មកនៅផានិតបែកប្រាសវណ្ណិតបាទបែកប្រាសវណ្ណិតផាណាងរាយកផាណាមកអីលេងទុកចិត្តអណាយអណាធ្វើស្មៀតទៅនៅអាយមកវិញជាប់ដែរបាទបាទដាច់ពងមកខាងនោះឲ្យជាកាត់ចង់វិញលេងអាបន្ទូសបាយអោហងពូរៀងខ្លួនយកសបៃអោបៃអោឲ្យដល់ខ្ញុំធ្វើការបងខ្ញុំធ្វើការតែថ្ងៃហ្នឹងទៅនេះបងទូទាយហើយដោយបន្ទូអាខាម៉ាប់ឆ្វេង14នឹងមានអ្នកគេរងអត់ហ្នឹងរ៉ា13អាខាម៉ាប់ឆ្វេង13ខាងខ្វាខាងរេតបាន13ខាងម៉ាប់ឆ្វេងសវណ្ណលៀបខ្ញុំឥឡូវធ្វើការហ្នឹងទៅទៅនេះថ្ងៃហ្នឹងបានមកមើលនេះមើលតាមតឹងដល់ហើយបងប្អូនបាទពីដើមសេចទីខុយបាទដើមសេចទីខុយបាទពាក់ដាលសេចនឹងចុកសេចនេះបាទតឹងមែនតើបាទតឹងមែនតើបាទឥឡូវនេះសវីធ្វើការបាយចេញពីខាងណិតដោយបន្ទូ13ទៅ14បាទបណ្ឌិតតែចូលក្នុងម៉ាប់ឆ្វេងបាល់មកសវណ្ណិតបាទជាប់ប្រារីកបាទជាប់ប្រារីកមកគ្រាប់ហើយបាទជាប់ប្រារីកមកគ្រាប់ហើយឥឡូវ14ស្មើហើយបងឡាន14ស្មើវិញហើយស្មើវិញហើយបងប្អូនបាទ14ស្មើវិញហើយមានបាយជាប់បាំងរាជបងនៅ14ស្មើហើយបងមានជាប់បាំងរាជមួយបងប្អូនបាទ14ស្មើបាទស្មើសួរលេងបងស្មើសួរលេងបាទឥឡូវនេះទ្វីបដាក់បាយចេញពីផានិតបាទហើយនឹងចូលថ្នាក់សវណ្ណិតបាទបាទណាបាយបោប្រាចេញក្រៅបាទអូមកគ្រាប់នេះណាធ្វើបានល្អបាទវាយចាំវាយកម្លាំងខ្លាំងបាទវាយគាត់ចេញក្រៅបោប្រាចេញក្រៅឡានដល់វគ្គខាងណាជ្រួញចាំមកបាទដល់ជាខាងណាដើចរ៉ាតថ្លៃមួយហុងទៅបងតថ្លៃមួយហុងចាំវិញហើយបងហុងគាត់កង់បើយដល់ហើយស្មើដល់ស្មើឥឡូវ14ស្មើបងឡាន14ស្មើបាទនេះស្វីសវាបាយចេញពីម៉ាប់ឆ្វេងបាទអាគូនេះធ្វើកន្ត្រាក់អារម្មណ៍បងប្អូនមែនតើបាទឲ្យបន្ទូកដេញតាមពីក្រោយមានរហូតបាទស្មើលើមួយស្មើលើមួយបាទគូជក់ចិត្តមេបាយចេញពីម៉ាប់ឆ្វេងមកហើយចូលថបែបាទមកវិញបាទចូលរៀបប៉ាសេវ៉ាបាទមកចូលថបម៉ាប់ឆ្វេងមកវិញរៀបបាទបោមកក្របទៀតចូលត្រង់មកឆ្វេងមកក្របទៀតមិនដែរយកអត់បានអូអាស្មើនៅតែស្មើបាទនៅតែស្មើមានស្មើលុយធីបទៀតបាទស្មើឆ្វេងមកពុំទៅណាអូយតែបន្ទុក10ស្មើនៅដដែលបាទ10ស្មើដដែលបងអូនសិចលើ14ស្មើអ្នកដែរអាយអានទៅអានដែរ
cái nhóm nàng có đây là tư sinh niêm thôi quý bài chân thì anh nát bà chà sao á cho bà nhau bà niết bà bà mà bà niết cho bằng thì đây mới tiết đấy bằng vá lên mua với nhau ai đặt buôn luôn này và đặt buôn con đặt bay là chúng sẽ anh mà có mày anh bắt tay vậy chứ anh đừng anh đừng anh phải vậy nha anh cứ chơi chơi sẽ bắn thấy bắn rồi đó mình lớn ông tăng kia lớn ông nặng mơ thấy chưa nặng lê nhà lớn đi không mà nặng mơ thấy chưa nặng lê mấy năm bao mà lấy đi tam mà lơ muối và khang mà pha lơ muối và lần này vì bài tranh thì nát tao hái đi cho tao bạc quên mà ba phần na bao mà còn lo cả đào mà dùng roi phần na còn thua còn hàng thôi đi còn thôi đi bạn biết cho bạn ra bị drop và quê thì quê không cho bạn ra bơm mà lấy đi phần na là làm cái chỗ lo quên và cái này tay cũng lên và hàng qua còn lơ là còn nó một tí và còn nó một tí tôi đọc buôn tôi đọc bảy chúng mang cam lại. Ba lần này anh biết là vai tranh bị mập chuyên mà. Hơi. Mười lần một đề với con sạch. Chân đi khơi chân đi. Ba này cho thợ riết mà. Bạn qua, bạn lo mình thêm mà bạn bao cái lớp băng mà bạn bao cái lớp băng lo bạn lần này sẽ đi về trên vì thành đất mà crop và bình đoan mà พันหน้าบ่าบ่าพันหน้าบ่าออมแม่นบ่าพันหน้าบ่าว่าบ่าพันหน้าก็บ่าบ่านั่นให้บ่งพันหน้าบ่าก็ออดบ่าสิเพียบ่เลยสิบ่อยมาบ่โดมาก่อนสิ và đi đi chúng ta phải chạy lên lại chơi lên lo mong con bài bạc tôi đọc bay tôi đọc buồn và hàng là qua nó múc cho mình gọi gì và chỗ tôi nói mà với nhau không mặt gì với mùi mà với nhau lại lang mà với nhau mà thôi mà lang mà ដល់ពេលបងជួយដាក់ក្រុមទៀតហើយបងប្អូនអំពីនេះបាល់លើមួយស្មើលើមួយស្មើនេះបាល់ស្មើមិនត្រូវមកថាបែរស្មើដៃដៃបងប្អូនបាល់បែរនេះបានជក់ចិត្តបងប្អូនបានជក់ចិត្តបាល់ស្មើលើមួយស្មើលើមួយនេះបានខ្វាញ់ថៃអត់ថៃអមហ្នឹងល្អថាបោកបោកលូតលើមេណាប់ស៊ីសេវីមួយលើស្មើពងហើយអង្គរា แกมันขอบ่ก็สะเรดได้ฮอดเอาเสร็จบ้านตั้งอยู่โอ้สําคัญลูกบ้านอันนี้มาพันหน้าบ่เพิ่นได้ตึ้งบ้านพันหน้าบ่เพิ่นได้ตั้งครอบบ่ก็ตึ้งบ่ก็จอกบ้านไอ้บ่ตึ้งไอ้นี่บ่บ่ไปจอกบ้านบ่อย่างบ่ไปจอกบ้านบ้านนี้บ่จอกบ้านปีไปกรอบได้ฮะปีกรอบบ่ตามยังจังปีกรอบงราบ่งราเมืองห้องอ่ะช่วยก็ถ้วยเชิญกรายงราเมืองห้องพุงตอไหลเมียได้มาแก้ได้นะแต่เมกาจะอยู่ที่บุญบ้านให้ง้องงราบัดหมดเด้อชมเซ้อ บัดประอบได้ยังไงเนี่ยบ้องตั้งปีนั้นบัดประอบได้เหรอเป็นประอบได้ชุบใส่ต้องพวกต่อเต็มของคนอ่ะต่อเต็ม
và là ni sư phí thuốc cao vai chanh bì mập chuyên bà mập chuyên đại phần thuốc đập buôn đập bay sma là thả lẹ phần thuốc mà đập bay sma vinh bà bay sma tâm lê mà sách ấy bằng lê toàn chọc hả sách tìm mùi cú nê mình nghĩ sách nè mơ mơ là ngạp ở hỏi nè mơ mơ là ngạp ở hỏi và là sư phí vai chanh bì chuyên bà nè má chô thân hoa bà mà riêng bỏ ở phần này á nè chăm tay phần này trên cái này rồi mà phần này lô tới là lô tới chăm bộ trên cái này mà phần này còn ở bà mù con ơi bạn vậy đấy bà mù rồi nâng ai bông nạ mơ phây trên ngạn lên đi nạ mơ bốc cú hoa chăm vô nó khổ mình bà việc hot tay phê lẽ mà chăm vô nó cầu ba mình người nhìn vai chuột người tăng ngục đờ phải toàn rồi người nhìn vai chuột bom phản na được ba mà là đi đi vai chân vì riết bà ba đi chỗ thằng nào mặc chuyên ba lo phản na ô đang lo phản na là bà lo phản na lo men mà lo một nhóm người men công việc cao đó mà là ni vì vậy chân thì mặc quên đại mạo sma bà sma đồ đỡ bắt tôi đọc buôn sma anh ra mình không cho cha kia bông cho cha kia chụp xe mỗi mình buôn sma nè cho thằng nào qua bông cho bà thằng nào bông anh tay tay quỳnh và bom crop tiếp vào long đen ông bà bắn lấy tay quay mau lấy tay quay mau bà lấy một chút mau lấy một mau bà nơi cái mau bắn rung rung quá bắn bắn lấy bao cơ khí này vậy tao nào cho bạn thơ bảo cơ cái này này nó bỏ lập con bây đang chạm phía bỏ anh chụp bây nhây xí luôn ba phần tu ở lâu tại lẹp phần tu mà đọc bay sma với mong con còn thì mình đã tàu về về mà đọc bay sma tôi nếu mà xanh chỉ dương rôm lan mà hốt á mình khao mà thấy rôm đi hai bạn ha dương và lẹp tụt mau dù dương do sách thằng đọc hẻm và chân tới còn lan sma nếu và lẹp mặt quay và là nên vì vai trên vì phần đất bằng thằng hai để chú cái này mặt bàn bây giờ mặt quê cho mặt bàn đi tôi mang cung đi hả anh chia mong là lại dùng tụt thang à sạc ba lưu mũi bằng lưu mũi anh lưu mũi lấy lan đặt bốn là đặt bốn tôi là bay lâu nhất xin với phong lương mười bây giờ không và lương mười bây giờ đây ba một chút này kem mà phải nô và là đây thấy vai trên vì phản nhất mà cro tiết tao mà cro mình xin mặc thuê mà cro lẹ lúc mà chỗ thằng phản nè mà văn niên đi như thế tao mà chôn phía này ô mà luôn mà văn niên mía luôn là mía mía luôn là đây ban mà crom bên mình mà sụp ban lên lên thu nóc ban mau hao rồi sụp nhưng mà ban cúc tay hao rồi sụp nhưng ban mà mới của bọn con mới con hao rồi cũng sụp nhưng ban mau rê mà rê lại cuồng ban cúc rê mà mình nghe miết mà lần đấy mà muốn à ngon lắm khỏe lời nè khỏe lên mà lần này vì vậy trên vì mặt trên mình nó mà đòi mình tụ tập bay tôi tập buồn và hàng ba nó một mặt crop là
នេះកលាដល់កំពុងតែ៣អនេះផ្ទះសណានកាលកំពុងហើយអនេះ៣ជាងគេអ្នកផ្ទះសណានតាមឡាយបាទតាមឡាយកំពុងតែ៣អប្រហែលជាលេងទៀតបងមកទៅបងមកចាញ់ហើយជាវាយផ្សេងទៀតបលានេះស្វីវាយចេញពីឆ្វេងបាទចូលធ្លាក់បាល់រៀចអូតែរៀចវាយចំខ្សែវាយចំខ្សែរៀចបាទបាទមានកចាំប្រហោងគួរបាទបានរៀបវាយក្រុមនេះបាទវាយលើបាំងឆ្ងាយតែចាំខ្សែខាងបាទណាកុំពីណាស់មើលលេខខ្លះដល់កលាំងតន់តាំងវិញលាអរគុណបងប្អូនសម្រាប់ការទស្សនាទាំងនៅក្នុងប្រទេសយើងទាំងនៅក្រៅប្រទេសបងប្អូនទាំងនេះបាទអរគុណបងប្អូនតាយើងបន្តទៀតបងប្អូនបន្តទៀតបាទឥឡូវនេះសេរីធ្វើការវាយចេញពីផានិតបាទហើយអ្នកចូលបាទឈ្នះបងបាទឈ្នះហើយ15ទូ